ស្វាគមន៍មកកាន់ Channel នូសម្អាតសង្ឃឹមថាសុខសប្បាយណាឆ្លើយតបនឹងសំណួររបស់បងប្រុសដែលថាតើ channel លើសពី1ឆ្នាំគេនៅតែ approve អត់ណាការ approve ទៅលើ channel ដើម្បីក្លាយទៅជា YouTube partner អ្នកគ្នាអ្នកនរគ្នាអ្នកខ្លះនៅតែច្រឡំនៅតែសពេចសពិលដោយសារតែយើងអត់បានរៀនសូត្រជ្រៅជ្រះខាងផ្នែក YouTube ណាអញ្ចឹងមិនអញ្ចឹងបានតែយើងមានអារម្មណ៍នៃថាគេនឹងគ្រាន់បើជាងយើង YouTube នឹងគ្រាន់បើជាងយើងយើងនេះអន់ជាងយើងនេះស្នើសុំគេរកលុយដែរ Yeah, exactly. យើងអឺយើងជា individual មានន័យថាយើងជាលក្ខណៈបុគ្គលណាគឺធម្មតាវាមានអារម្មណ៍បែបហ្នឹងហើយតាមតែនៅក្នុងសហរដ្ឋអាមេរិកនេះគេមាន feeling ផ្សេងពីយើងគេមានអារម្មណ៍ផ្សេងពីពួកពួកយើងអញ្ចឹងអឺចំពោះការ approve ទោះបីជាលើសពី1ឆ្នាំលើសពី2ឆ្នាំលើសពី3ឆ្នាំលើសរហូតដល់10ឆ្នាំក៏ដោយបើសិនជា YouTube នៅតែមានជីវិតអ្នកនៅតែអាចរកលុយតាមរយៈ YouTube បានដដែលរ៉ៃចំណុចកន្លឹះមិនមែនលើលើអាយុ channel ហ្នឹងទេមិនមែនទេចំណុចកន្លឹះចំពោះការរកលុយតាមរយៈ YouTube គឺអ្នកទាំងអស់គ្នាអ្នកហ្នឹងធ្វើ channel YouTube ហ្នឹង follow គេហៅ follow ណា follow មានន័យថាស្របតាមស្របតាមអឺ term and condition and policy and YouTube community guideline. Okay, ចឹងត្រូវតែគោរពច្បាប់របស់ YouTube កាលណាយើង follow មានន័យថាកាលណាយើងធ្វើស្របតាមច្បាប់របស់ YouTube ហើយគឺនៅពេលដែលគ្រប់លក្ខខណ្ឌគឺយើងនឹងបាន approve ជាជាមិនខាន Okay, no matter អាយុមិនមែនជាបញ្ហាទេអាយុគ្រាន់តែតួលេខទេណាហើយមួយទៀតបើសិនជាអឺតាក់ទងទៅនឹងការរកនៅពេលដែលគេ approve ឲ្យយើងរកលុយហើយអញ្ចឹងតាក់ទងនឹងចំណុចហ្នឹងគឺថាអឺកាលណាធ្លាក់ view កាលណាធ្លាក់ subscribe ហ្នឹងវាវាវាច្បាស់ណាស់ប៉ះទៅលើការរកលុយរបស់យើងណាអញ្ចឹងអ្នកអ្នកខ្លះគាត់ច្រឡំថាខ្ញុំ view ច្រើនតែមិនក៏មិនបានលុយច្រើន no ណាយើងបានលុយច្រើនយើងបានលុយតិចគឺដោយសារតែទី1គឺការ click click លើលើពាណិជ្ជកម្ម okay ការ click នៅលើពាណិជ្ជកម្មហើយវាទៅតាមតំបន់ទៀតតាមតំបន់ទៀតណាហើយចំណុចទី2គឺចំនួនដងចំនួន impression impress គេហៅចំនួន impression ហ្នឹងរបស់ពាណិជ្ជកម្មនៅលើវីដេអូហ្នឹងចំនួនដងអត់ចំនួនដងដែលពាណិជ្ជកម្មហ្នឹងមាននៅលើវីដេអូអញ្ចឹងគេទូទៅដូចក្នុងសហរដ្ឋអាមេរិកនេះបើសិនជា1000ដងវីដេអូហ្នឹងវីដេអូពាណិជ្ជកម្មចេញ1000ដងវាបានប្រហែលជា3ដុល្លារទៅ7ដុល្លារនៅក្នុងសហរដ្ឋអាមេរិកណាចឹងគេគិតតាមហ្នឹងគេគិតលុយតាមហ្នឹងគេអត់គិតលុយតាម view តាមអីគឺ view ចំនួន ad ហើយនឹង click គេគិតអញ្ចឹងណាគេគិតលុយឲ្យយើងតាមហ្នឹង okay អញ្ចឹងបើសិនជាមានចម្ងល់តាក់ទងទៅនឹងអា channel approve មិន approve អីសូម comment ខាងក្រោមអ្នកដែលទាន់ subscribe អាច subscribe channel របស់ខ្ញុំបានហើយយើងនឹងស្វែងយល់បន្ថែមទៀតតាក់ទងទៅនឹង YouTube ណាអើយសូមបញ្ជាក់មួយទៀតថាអញ្ចេះអឺយើងគឺជាបុគ្គលម្នាក់ YouTube គឺជាក្រុមហ៊ុនមួយណាយើងអាចប្តឹងគ្នាទៅវិញទៅមកបានហើយតែបើយើងរកលុយជាមួយនឹង YouTube មែនតែយើងអាចប្តឹងគ្នាទៅវិញទៅមកបាន okay ពោះគេប្រើពាក្យថា YouTube partner យើងគឺជាអ្នកបង្កើតវីដេអូដូច្នេះការបង្កើតវីដេអូរបស់យើងត្រូវតែស្របទៅតាមច្បាប់លក្ខខណ្ឌរបស់គេបើសិនបើគេចង់និយាយថាគេកឹបលុយរបស់យើងដែលបានមកពីអាពាណិជ្ជកម្មនៅលើវីដេអូរបស់យើងយើងអាចប្តឹងទៅគេវិញបានគេប៉ុន្តែកម្រមានណាកាលណាយើងធ្វើ YouTube គឺយើងអឺជាប់ជាមួយនឹងគេគេ YouTube ជារបស់គេទេយើងគ្រាន់តែប្រើវីដេអូរបស់យើងដើម្បីរកលុយជាមួយគេតែប៉ុណ្ណោះហើយបើគេផ្ដាច់គឺអត់ហើយ okay សង្ឃឹមថាយល់នៅអ្វីដែលខ្ញុំនិយាយហើយព្យាយាមបន្តធ្វើបើចង់ជោគជ័យនៅលើ YouTube ក្នុងរយៈពេលវែងអញ្ចឹងជួបគ្នាឱកាសក្រោយ bye bye ប៊ុំ.